Hello ជួបគ្នាទៀតបងប្អូននេះនឹងទៅសក់ចការតាខ្ញុំហ្នឹងបាទដល់បងប្អូនសក់ហំភ្លឺមកណាណាមួយនេះរោទុំណាក៏ហំភ្លឺបងប្អូនគេវិញណាបងប្អូនបាទដល់មកអូនោះប៉ប៉ុណ្ណាណៃបងប្អូនអបយោមកវិញបងប្អូនដល់ឆ្ងាញ់បងប្អូនគេបងប្អូនវិញវិញបងប្អូនមួយហ្នឹងមកគ្រួសារយើងហូបស្អែកមុំតែមសុខស្រីយើងបងប្អូនបាទប្រាសក់ស្រូវនេះយកនេះផ្លែមកយកស្អីក្របនេះបងប្អូនឃើញអូហំភ្លឺពេញហ្នឹងហ្មងផ្លែយកតែម្ដងនេះដល់កបងប្អូននេះដែរចាកាប៉ាខ្ញុំបង្កើតណាគាត់ដាំទៅសក់ផងគាត់ដាំពូផងស្រូវផងអញ្ចឹងបាទបងប្អូនមកដល់ហើយបងប្អូនហំភ្លឺហ្មងនេះបងប្អូននោះឆ្ងាញ់ណាស់បងប្អូនសាស្រូវស្រុកស្រែយើងបាទអត់មានជាតិថ្នាំគីមីជាតិអីយើងហូបទៅឆ្ងាញ់ហ្មងនេះបងប្អូនដល់ស្បឹងស្បឹងហ្មងបងប្អូនផ្លែដងនេះបងប្អូនហំភ្លឺហ្មងធំធំហ្មងបងប្អូនវាបោះធនជាតិទុកស្រែយើងហូបយ៉ាងណាក៏ឆ្ងាញ់បងប្អូនបាទវាជាតិពៅវិញបងប្អូនផ្លែផ្លែជន់គ្នាហ្មងនឹងមើលឃើញអូដល់ដូចពីងហ្នឹងបងប្អូននេះមើលនេះឃើញបងប្អូនដល់ធំធំហ្នឹងបងប្អូនបោះសុកស្រែយើងវាអត់មានជាតិថ្នាំគីមីយើងហូបយ៉ាងណាក៏ដូចថាមានកម្លាំងមានអីចឹងបាទហើយយើងយកធ្វើបង្អែមហូបឆ្ងាញ់មកបាទទៅសក់ស្រូវយើងសុកស្រែចំការបាទបងប្អូនមើលផ្លែមកទីគោផ្លែជន់គ្នាហ្មងបាទដល់កបងនេះអូផ្លែម្លឹងម្លឹងបងប្អូននេះឃើញនេះធំធំហើយវែងវែងទេណាឡានតែមួយមកគ្រួសារយើងហូបហ៎យើងធ្វើបង្អែមហូបបងប្អូនបាទឃើញហ៎ធំៗមកក្នុងហំហំងូនេះវារោទុំបងប្អូនបាទហើយជាប់គ្នាហ្មងណាបងប្អូនហ៎នេះជាដំណាំស្រុកស្រែយើងចំការស្រែបាទនេះរៀងនៅខ្ចីបងប្អូននេះផ្លែមកទេបងប្អូននោះក្នុងនោះទៀតណាឃើញបងប្អូនបឹងហ្មងបានតែមួយហូបបងប្អូនអើយម៉ាច់យើងមានកម្លាំងហើយវាអត់មានតែជាតិថ្នាំគីមីអីគេប្រើថ្នាំប្រើអីចឹងអានេះយើងដាំតាមធម្មជាតិរបស់យើងបាទបងប្អូនមើលបឹងស្បឹងផ្លែឃើញបងប្អូនដំណងបងប្អូនយើងហូបតអត់មានប៉ះពាល់អីទេយើងធ្វើបង្អែមហូបហើយយើងធ្វើបង្អែមវិថាយើងដាក់ស្ករសឬមួយក៏ស្ករសខ្ទិះដូងអីចឹងណាបាទផ្លែតែម្ដងបងប្អូនមើលរហូតលូពីងហំភ្លឺហ្មងណាបងមើលនេះខ្ចីក៏មានចាស់ក៏មានអារោទុំក៏មានដែរបងប្អូន
มือพลายจอบนี่จังมองนะคืออย่างนี้บอทอมจีบบอเวียจังยูยูฮุกยานาบอเวียเอาไปอัดปะปอดาสกปีบเยอะไงนี่กดดำลุพองฮุกพองบางคนเบอร์ยังฮุกไม่อ๋อเบอร์พลายมึงลึงบางคนโก้บางคนเคยอย่างนี้บึ้งบึ้งเราผมผมก็เวงๆทีนี่พลายเรื่องเรื่องบางปูนกระซายยังเปิลใบเนี้ยปลามูลเนี้ยดักตะปีเดี๋ยวซอยหูไปออกฮะบ่าโปรยไปทมทมให้เวงๆเนี้ยบอกทอมจีดจังจะน่าก็ใช่ไงบางปูนอดมีจิตนำปักกอลอสุกผิดยืมมาปูนมือเลยมือมันตุ่ยตุ่ยนะปนานี้นะบองปูนแบบเวงๆทีนะจุกใบตะเคียนบองปูนเคยมาปูนเคยก็จังฮุบได้แต่นี่คือระบาดทวมจิตยืมเนาะยืมีอาปูกำลังยืมยังอาจมีปักปอลได้ควรบอกยืงบางยืงหกต้องมาชงไงมาชงไงให้จิตปูมาบางปูนมือดอลล์ดูปิงบางปูนโอ้มือก็คือเนี้ยบางปูนไล่โยแต่มาดองนะแต่ก็เบตูหัวมาลุ้นปีใบซาใบบุญซาบางปูนพลายมองบ่าคลักกรุบคลักปลาอีดิบ่งปูนี่ดอกพลายดูดูปิ้งปิ้งจังพลายโยเต็มดอกมาพูนะนี่มันนาคิจังฮูเบ้มารอกอดดอกจิกาควันนังเมาก็ดาวรอตะอุบานคืนเวียร์ลูกเบ็ดโต้นังกิตุ้มนะบ่งปูนมาสะสรูยืงนะถ้าเวลาตอนเบสโต้ก็ยืนตอนเห็นเบสไม่ได้ก็ไอเบียนู้ตื้อตุ้มตื้อไอ้จังถ้าเวลาเบสโต้ก็ตุ้มมาตุ้มให้เอ็มมองมาเอ็มยืนฟุบแล้วชงอันเนี่ยดักก็ซอติดดูงไอ้จังเท่าหรือว่าติดดูงยังเรียงยิงติดดักบางคนชงอันไรบางคนยังก่อนเลยเจ๋งลีตึงหมดบัดนี่มันผมปนานี้บางคนลงห้องงูม้อนนี่ปูกอดเรียงนี่ได้กอดกับจังอ้อยนั่งสอลมาดามมาดามบางคนแต่นัวกอดดำนัวตึมดำพองดำดาวดาวทีจังบ่าอ๋อนี่จูแล้วนู่บ่าแต่พลายมองที่สอสรุปบางคนดอกบึ้งบึ้งม้อนผมปนานี้เหม็นหอมพลึงของบางปูนกับบางปูนขึ้นก็รีบตกมอดนี่บางปูนอัดได้ปะได้เดี๋ยวบอทอนชีดสกใสจมกาเยอะนะบางปูนปะจะมาดองยามรอยิ่งไงอะวิอันนี้ปะปอลเราสกผิดเยอะนะบ่าเดี๋ยวบออัดได้ประทับបើតាមទីផ្សារគេប្រើថ្នាំជាតិគីមីជាតិអីគេបាញ់ថ្នាំបាញ់អីពូមិចមិចហ្នឹងណាតែនេះគាត់ដាំប្រុសដែរគាត់ដាំវាដុះតាមធម្មជាតិផ្លែតាមធម្មជាតិរបស់វាបាទជួយយើងនៅស្រុកខ្សែចំការបងប្អូនស្រុកខ្សែចំការមានប៉ុណ្្នឹងបងប្អូនអស់ដៅសក់ស្រូវអញ្ចឹងទៅមើលតែងាយអស់បងប្អូនដឹកនៅគុកឃើញបងប្អូនដល់ហើយច្បឹងច្បឹងមកទេផ្លែណាំលឹងលឹងបងប្អូនហមភ្លឺមកឃើញបងប្អូនផ្លែយកតែម្ដងដល់បងប្អូនមើលមើលផ្លែលឹងលឹងបងប្អូនណាគេឆ្ងើចណានេះឃើញទេ
ផ្លែផ្លែមិនតិចទេបងប្អូនតែគាត់បេះ3 4សាយនោះផ្លែទៀតគូដីនេះក្រហមភ្លឺហ្នឹងរត់ទុំហ្នឹងនេះវារៀងចាស់មែនតើនៅរត់ទុំក្រហមក្រហមនេះបងប្អូនឃើញជួនលីបទឹកមាត់របស់ធនជាតិសុកស្រែយើងហូបទៅឆ្ងាញ់ហ្មងបាទព្រោះអត់មានជាតិថ្នាំអត់មានអីយ៉ាងយើងហូបទៅអាចពូកម្លាំងយើងដែរហ្នឹងនេះបងប្អូនដល់ស្បឹងស្បឹងហ្មងបងប្អូនឃើញអានោះនោះបាំងខ្លាំងតិចបងប្អូនហ៎ក៏ហមហ្នឹងបាទបងប្អូនមើលទៅតំណងហ៎បងប្អូនបាទធនជាតិសុខស្រ័យយើងហូបយ៉ាងណាក៏យើងមានកម្លាំងហើយយើងយកអត់ប៉ះប៉ល់ដល់សុខភាពហ៎បាទធំធំបងប្អូនអូវែងវែងទេណាបងប្អូនបឹងបឹងមកគាត់ហ្មងអានេះនៅខ្ចីឡើយណាបងប្អូនគាត់ណាខ្ចីប៉ុណ្ណឹងហើយអីហ្នឹងបងប្អូនពីតកបងប្អូនបឹងបឹងម្លឹងម្លឹងបងប្អូនអូនៅឆ្ងាញ់ណាបងប្អូនមកខ្ចីខ្ចីច្រើនណាបងប្អូនផ្លែបឹងបឹងមកនោះក្តាប់ក្តាប់ខ្ចីខ្ចីណាបងប្អូនមកគូកបងប្អូនវិញបឺបឺរកមកបងប្អូនវិញនឹងនៅខ្ចីណាបងប្អូនហើយខ្ចីអីបងប្អូនមើលមិនទូចទេផ្លែណាំលឹងលឹងបងប្អូនដល់កណាហើយបងប្អូនដល់កហ្មងផ្លែផ្លែយកមែនតែនហ្មងហមភ្លឺពេញនឹងហ្មងហើយបងប្អូនឃើញតំណងតំណងឆ្ងាញ់ហ្នឹងបងប្អូនហ្នឹងផ្លែយកតែម្ដងបងប្អូនហមភ្លឺបឹងបឹងហ្មងណាបងប្អូនបើបងប្អូនអូនបានហូបដឹងថារបស់ធម្មជាតិយើងណាពូកម្លាំងយើងហើយហើយអត់មានប៉ះពាល់ដល់សុខភាពទេអត់មានប៉ះពាល់ដល់ខ្លួនប្រាណយើងបាទតែឆ្ងាញ់ពូកម្លាំងយើងទៀតមើលនេះនេះរោទុំនេះរស់ចាស់នេះរស់ទុំចាស់ឃើញមកពូនមើលនោះហំភ្លឺបងប្អូនឃើញស្បឹងស្បឹងអូដល់ផ្លែយកតែម្ដងណាបងប្អូនមើលនោះជឿខ្ញុំគាត់បងប្អូនឃើញក៏ឆ្ងើចហើយអូប្រើថ្នាំប្រើអីអត់ទេបងប្អូនឯងធម្មជាតិរបស់វាសុទ្ធហ្មងនេះបាទមើលផ្លែយកតែម្ដងណាបងប្អូនបាទដល់កបងប្អូនអូម្លឹងម្លឹងណាបងប្អូនមើលដូចពីងហ្មងផ្លែហ្មងហ្នឹងនោងណាបងប្អូនម្លឹងម្លឹងណាបងប្អូនខ្ញុំគាត់ថាបានគាត់ប្រាំងថាអូសក់សួយកាគាត់ដល់បើមែនបងប្អូនមើលគាត់ឃើញបងប្អូនផ្លែបដូរទេណានោះស្អុយមួយបងប្អូនវាទុំប្លេះតងគាត់អត់បានមកមើលបាទឃើញទេបងប្អូនឆ្ងាញ់ណាស់ទេបងប្អូនមិនបងប្អូនក៏បានហូបដល់ដំណាមលោកពូកម្លាំងយើងហើយអត់មានប៉ះពាល់ដល់សុខភាពយើងទេបាទឆ្ងាញ់ហ្មងបាទមើលផ្លែម្លឹងម្លឹងបងប្អូនឆ្ងើចទេខ្លះចាស់អាខ្លះទុំអាខ្លះខ្ចីអញ្ចឹងណាបាទខ្ញុំក៏ឆ្ងើចដែរបងប្អូនបំម្លឹងម្លឹងមើលដូចពីងពីងទៅនឹងណាបងប្អូនបាទឃើញទេផ្លែយកតែម្ដងណាបងប្អូននេះជា
chấm cà ta nhôm bằng cỡ đó quạt đắm á nè bằng bốn mươi chiếc của bạn này nè sọ sầu nắng đo co mong là bằng bốn bạn vừa vì độ pin hom plu chàng chàng việc rồi chàng chú phân tích bye bye.